ព្រោះថាយើងយកមកនិយាយដើម្បីនិយាយដើម្បីឲ្យប្រយោជន៍ទាំងបានទៅលើបងប្អូនយើងហើយបើយើងនិយាយហើយយើងមិនបញ្យល់ឲ្យបងប្អូនយើងព្រោះវិធីសាស្ត្រទៅទាញយកប្រយោជន៍ទាំងបានទេយើងមិនដឹងនិយាយធ្វើអីទេយើងនិយាយដើម្បីឲ្យបងប្អូនយើងបានប្រយោជន៍ហើយប្រយោជន៍ទាំងអស់ហ្នឹងជាប្រយោជន៍របស់អ្នកណាប្រយោជន៍ជារបស់អង្គការសហជីវិតជាប្រយោជន៍ធំមួយសម្រាប់មនុស្សជាតិទាំងអស់មិនថាប្រទេសវៀតណាមទេទទួលបានរឿងប្រយោជន៍ទាំងអស់ហ្នឹងប្រទេសខ្មែរក៏អញ្ចឹងដែរអង្គការក្រៅសង្គមស៊ីវិលជាដើមហ្នឹងគឺគេយកទៅគេអភិវឌ្ឍតំបន់ហ្នឹងគេឲ្យក្រុមអង្គការសង្គមស៊ីវិលហ្នឹងទៅធ្វើការអភិវឌ្ឍហ្នឹងឯងចង់បញ្ជាក់ថាសម្រាប់មនុស្សជាតិទាំងអស់ហៅថា well-being well-being ប្រៀបថា well-being នៅទីនេះចង់សំដៅទៅលើមនុស្សជាតិមិនថាមនុស្សហ្នឹងមានខាន់ស្លាមិនមានខាន់ស្លាគុណកំព្រាក៏ដោយសូម្បីតែគុណកំព្រាដែលគ្មានម៉ែគ្មានឪហ្នឹងគួរតែប្រទេសវៀតណាមហ្នឹងមានគេហៅថាមែនទេគេបង្កើតជាទីតាំងមួយសម្រាប់ចិញ្ចឹមជនកំព្រាហ្នឹងទៀតប្រទេសវៀតណាមហ្នឹងគួរណាតែឧទាហរណ៍ថាម៉ែឪហ្នឹងកើតមកដែរក៏ប៉ុន្តែម៉ែឪហ្នឹងទៅបោះបង់កូនហ្នឹងចោលហើយកូនហ្នឹងគ្មានទីពឹងអញ្ចឹងទេរដ្ឋាភិបាលហ្នឹងគួរតែបង្កើតនៅទីតាំងកន្លែងណាមួយសម្រាប់ចិញ្ចឹមពួកជនដែលអនាថាជនដែលគ្មានឪពុកម្ដាយចិញ្ចឹមនឹងជាដើមក៏ក្របបញ្ចូលក្នុងពេកថា well being នឹងដែរអញ្ចឹងចំណុចដែលមេត្រាទី25នៅកថាទី1នឹងចង់បញ្ជាក់ថាមនុស្សជាតិទូទៅទាំងអស់នៅលើលោកនឹងត្រូវបានការថែទាំការទំនុកបំរុងការជួយបំពេញឲ្យមនុស្សនឹងក្លាយទៅជាមនុស្សមួយដែលអាចរស់នៅក្រោមការគ្រប់គ្រងរបស់ស្ថាប័នជាតិនឹងឲ្យស្មើគ្នាទាំងអស់អត់មានអ្នកណាមួយអត់មានអ្នកណាមួយប្រកាន់ថាអ្នកនេះគ្មានឪពុកម្ដាយមិនទៅមើលថែទេអ្នកនេះគ្មានខាន់ស្លាមិនទៅយកចការទេអានេះជាច្បាប់ធម្មជាតិអញ្ចឹងច្បាប់សិទ្ធិមនុស្សហ្នឹងវាដូចជាច្បាប់ធម្មជាតិដែរហើយច្បាប់ដែលអភិវឌ្ឍប្រកបដោយចេរភាពហ្នឹងគេយកច្បាប់ធម្មជាតិហ្នឹងមកកែច្នៃទៅជាច្បាប់សិទ្ធិមនុស្សហ្នឹងហើយច្បាប់សិទ្ធិមនុស្សហ្នឹងជាអ្នកលើកតម្កើងនៅអាចច្បាប់គោលការណ៍ដតីទៀតដែលជាគោលការណ៍របស់អង្គការសហជីវជាតិដែលគេបង្កើតថ្មីថ្មីហ្នឹងសម្រាប់បំពេញជាបំណងរបស់មនុស្សជាតិអញ្ចឹងបំណងមនុស្សជាតិតើកាឯខ្លះបំណងមនុស្សជាតិហ្នឹងដូចយើងលើកឡើងមិញអញ្ចឹងថាទី1បំណងរបស់មនុស្សយើងមិនមែនថាយើងកើតមកដើម្បីចងហើយបានមានបំណងទេបំណងហ្នឹងវាកើតមកពីការតម្រូវការអញ្ចឹងឧទាហរណ៍មនុស្សយើងចង់ឈឺទេអត់មនុស្សយើងមិនមែនណាចង់ឈឺទេអញ្ចឹងបើមនុស្សឈឺហើយតើធ្វើម៉េចតើមានគោលការណ៍ហ្នឹងរៀបចំទុកជាមុនដើម្បីការពារមនុស្សឈឺហ្នឹងហៅ basic ណានោះហើយដែលជាចំណងរបស់អន្តរជាតិរបស់អង្គការសហជីវជាតិគេតែងតែយកច្បាប់ហ្នឹងសម្រាប់ចងឲ្យរដ្ឋាភិបាលទុកហើយច្បាប់ដែលចងរដ្ឋាភិបាលហ្នឹងគឺថាគេដឹងច្បាស់ថាមនុស្សយើងត្រូវតែឈឺអញ្ចឹងបើមនុស្សឈឺហើយហ្នឹងគ្មានការងារធ្វើមិនអាចទៅធ្វើការងារបានច្បាប់មួយដែលត្រូវចងរដ្ឋាភិបាលត្រូវជួយធ្វើអីទំនុកបំរុងជួយបំពេញជាលុយ social security លុយ centerlink ជាដើមហ្នឹងគឺសម្រាប់ជួយឲ្យពួកហ្នឹងអញ្ចឹងចំណុចដែលយើងឃើញនេះច្បាប់ហ្នឹងសិតតែជាច្បាប់តម្រូវសម្រាប់បំពេញកាតព្វកិច្ចជួយដោះស្រាយបញ្ហាពេលមនុស្សមានបញ្ហាឥឡូវឧទាហរណ៍ថាមនុស្សកើតមកភ្លាមវាអត់តន់មានពិការទេក៏ប៉ុន្តែស្រាប់តែរត់ម៉ូតូទៅធ្វើការងារទៅឡានបុកទៅបាក់ជើងទៅធ្វើការងារមិនបានឥឡូវវាចូលជា disability កើតទៅជាជនពិការហើយអញ្ចឹងជនពិការនោះមិនអាចទៅធ្វើការងារបានទៀតអញ្ចឹងត្រូវតែទទួលបានលុយសង្គមការិច្ចហ្នឹងអបឋមពីរដ្ឋថៃបានទៅបានប្រហែលភាគរយ
ដែលធ្វើឲ្យមនុស្សហ្នឹងអាចរស់បន្តជីវិតទៅទៀតបានកុំឲ្យមនុស្សហ្នឹងមានសតិអារម្មណ៍ថាខ្ញុំមិនអាចធ្វើការងារបានទៀតខ្ញុំនឹងសម្លាប់ពីសុខសាយខ្លួនឯងសម្លាប់ទៅថាហួរវិធីសាស្ត្រសម្លាប់ខ្លួនឯងចុះអញ្ចឹងគេការពារកុំឲ្យមនុស្សហ្នឹងគិតអំពីការសម្លាប់ខ្លួនឯងក្រោយពីពេលខ្លួនឯងអស់សមត្ថភាពនោះគេនៅបន្តវិធីសាស្ត្រជួយចិញ្ចឹមជួយថែរក្សាមនុស្សហ្នឹងរហូតដល់មនុស្សហ្នឹងអាចក្លាយទៅជាមនុស្សស្លាប់ទៅតាមធម្មជាតិហ្នឹងឬក៏ជំងឺស្អីមួយហ្នឹងអាហារតាជនពិការអញ្ចឹងដូចជាមនុស្សចាស់អញ្ចឹងយើងសួរថាយើងកើតមកយើងនឹងក្លាយខ្លួនជាចាស់ដែរអត់ថាចាស់ទៅដល់ពេលចាស់ពេលដែលឈប់ធ្វើការងារទៅប្រាក់អបធម្មឬក៏គ្រប់គ្រងដល់ជនពិការហើយជនចាស់ជរាហ្នឹងយ៉ាងម៉េចអញ្ចឹងច្បាប់នៅទីនេះហេតុអីបានយើងលើកសិទ្ធិមនុស្សមកនិយាយពីព្រោះសិទ្ធិមនុស្សហ្នឹងវាត្រូវបានចែងនៅច្បាប់ទាំងអស់ហ្នឹងចងជាមួយនឹងរដ្ឋាភិបាលហ្នឹងរួចស្រេចហើយហើយអញ្ចឹងអាការអភិវឌ្ឍហ្នឹងគេមើលឃើញថាច្បាប់សិទ្ធិមនុស្សមានតែប្រទេសមួយចំនួនមិនតាន់អភិវឌ្ឍអញ្ចឹងបានគេចិញអាច្បាប់មួយជំរុញឲ្យរដ្ឋាភិបាលត្រូវតែធ្វើនៅអា SDG ហ្នឹងSDG ជាស្បាប់ជំរុញឲ្យប្រទេសត្រូវតែធ្វើអញ្ចឹងហ្មងដាក់គោលការណ៍បើមិនធ្វើទេចំនួននេះមិនអាចទៅបានទេចំនួនដែលប្រទេសមួយទៅដូចយើងប្រទេសអូស្ត្រាលីជាង200លានដុល្លារទៅហ្នឹងគឺថាវាតម្រូវទៅតាមអាច្បាប់អង្គការសហជីពជាតិចេញមកជាច្បាប់ជំរុញឲ្យទៅធ្វើអញ្ចឹងយើងសួរប្រទេសវៀតណាមវិញយើងសួរប្រជាជនខ្មែរយើងវិញថានៅក្នុងចង្កោមដែលច្បាប់ដែលខ្ញុំអានមិញនេះវាមានតាកតួងជាមួយនឹងជនពិការជនមានជំងឺដែលមិនអាចធ្វើការងារបានជនចាស់ចរាហួសអាយុហើយនឹងក្មេងដែលក្រោមអាយុកើតមកគ្មានឪពុកម្ដាយក៏ដោយអ្នកមានឪពុកម្ដាយដែលគ្មានខាន់ស្លាក៏ដោយមានខាន់ស្លាក៏ដោយសួរថារដ្ឋាភិបាលយួនហ្នឹងតើបានមានផែនការដាក់ឲ្យជួយដល់ប្រជាជនយើងបានប្រមាណ100%ណៅដែលចំណុចឲ្យចង់ឲ្យបងប្អូនយើងតាមដានយើងចំណុចទី1មិននឹងយើងឆ្លងទៅចំណុចទី2ទៀតយើងនិយាយចំណុចទី1ហ្នឹងឲ្យលំអិតឲ្យបងប្អូនយើងចេះថែរក្សាចេះតាមដាននៅសកម្មភាពដែល SDG ហ្នឹងគេទៅដល់នោះណាតែបងប្អូនយើងទទួលបានផលប្រយោជន៍ហ្នឹងណៅបើសិនតែប្រទេសអូស្ត្រាលីវិញមានប្រយោជន៍ហ្នឹងរួចស្រេចទៅហើយពេលដែលយើងធ្វើការសូម្បីតែយើងជាមនុស្សក្នុងមានកម្លាំងធ្វើការបានឡើយក៏ប៉ុន្តែថ្ងៃហ្នឹងអស់ការងារទៅយើងមានសិទ្ធទៅសំប្រាក់សង្គមកិច្ចគេចិញ្ចឹមយើងបានប្រមាណអាទិត្យជារឿងរបស់យើងមិនតាន់ទៅធ្វើការពេលដែលយើងមានការងារធ្វើគេនឹងកាត់អាប្រាក់សង្គមកិច្ចនឹងជិញវិញពីព្រោះយើងមានប្រាក់ចំណូលមកហើយអញ្ចឹងប្រជាជនយើងសត្វថ្ងៃអ្នកដែលគ្មានការងារធ្វើនៅរោងចក្រនឹងមានច្រើនណាស់ដែលគ្មានទទួលបានប្រាក់សង្គមកិច្ចអញ្ចឹងយើងចង់បញ្ជាក់ថាតើប្រាក់សង្គមកិច្ចនឹងវាបានតម្រូវឲ្យប្រទេសវៀតណាមនឹងធ្វើនៅអាច្បាប់នឹងដើម្បីជួយនៅប្រាក់អបធម្មនឹងណៅបើសិនបងប្អូនយើងទៅសួរមានកន្លែងណាជាទីតាំងភូមិស្រុករបស់យើងរដ្ឋបាលរបស់យើងដូចជាសាដូចជាវីអង្គហ្នឹងច្បាស់ជាគេដឹងអាច្បាប់ហ្នឹងហើយច្បាប់ហ្នឹងវាបានទៅបង្កើតនៅសាវីអង្គរបស់យើងហើយដែរណៅបើមានហើយយើងគួរតែនាំគ្នាដែលមានចាស់ជរាមានអ្នកវិការមានកូនកំព្រាចម្ដាមហ្នឹងគួរតែនាំទៅឲ្យណែនាំឲ្យរដ្ឋបាលនៅទីនោះឲ្យដាក់ឈ្មោះពួកកាត់ចូលក្នុងអាប្រាក់សង្គមកិច្ចហ្នឹងដើម្បីចិញ្ចឹមពួកគាត់ហ្នឹងជាចំណុចទី1ទី1កថាកម្មទី1ទី2ហ្នឹងវាតែកតួងជាមួយនឹងប្រាក់សង្គមកិច្ចហ្នឹងជាប្រាក់ចំនួនដ៏ធំនិយាយទាំងអស់និយាយទៅនិយាយមកវាចូលទៅប្រាក់សង្គមកិច្ចទាំងតែមួយទេវាតែកតួងជាមួយនឹងការជំនួយទៅលើការងារដោះស្រាយបញ្ហាមនុស្សជាតិដែលកំពុងរងទុក្ខហើយទទួលនៅផលប្រយោជន៍អ្វីក្រៅពីអាសង្គមកិច្ចហ្នឹងអត់បានទៀតអានោះហើយបានជាការងារយើងត្រូវឲ្យប្រជាជនខ្មែរយើងយល់ដឹងអំពីធ្វើយ៉ាងណាដើម្បីទាញនៅផលប្រយោជន៍ពីប្រាក់សង្គមកិច្ចដែលរដ្ឋាភិបាលវៀតណាមហ្នឹងទទួលនៅផលប្រយោជន៍ទាំងអស់ហ្នឹងយកពី
អន្តរជាតិតៅនេះហើយទៅជួយអភិវឌ្ឍអាប្រកបដោយចីរភាពហ្នឹងជាចំណុចដែលខ្ញុំចង់លើកឡើងសំខាន់ឲ្យបងប្អូនចេះទៅតវ៉ាចេះទៅទាមទារចេះទៅស្វែងរកចំណុចណាមួយកន្លែងណាមួយដែលជាផលប្រយោជន៍សម្រាប់យើងរស់នៅក្នុងសង្គមជាមួយគេប្រកបបានភាពទទួលបានផលប្រយោជន៍ទាំងអស់ដែលយើងកំពុងនិយាយសួរថាយើងយកមកនិយាយដើម្បីឲ្យប្រយោជន៍ទាំងបានទៅលើបងប្អូនយើងហើយបើយើងនិយាយហើយយើងមិនបញ្យល់ឲ្យបងប្អូនយើងព្រោះវិធីសាស្ត្រទៅទាញយកប្រយោជន៍ទាំងបានទេយើងមិនដឹងនិយាយធ្វើអីទេហ្នឹងចំណុចតែយើងចង់និយាយទៅនេះយើងចង់និយាយដើម្បីឲ្យបងប្អូនយើងបានប្រយោជន៍ហើយប្រយោជន៍ទាំងអស់ហ្នឹងជាប្រយោជន៍របស់ណាប្រយោជន៍ជារបស់អង្គការសហជាតិជាប្រយោជន៍ធំមួយសម្រាប់មនុស្សជាតិទាំងអស់មិនថាប្រទេសវៀតណាមទេទទួលបានរឿងប្រយោជន៍ទាំងអស់ហ្នឹងប្រទេសខ្មែរក៏អញ្ចឹងដែរណារបៀបដូចគ្នារបៀបហ្នឹងដូចគ្នាអញ្ចឹងប្រាក់ដែលតោងតាមអន្តរជាតិដែលអង្គការក្រៅសង្គមស៊ីវិលជាដើមហ្នឹងគឺគេយកទៅគេអភិវឌ្ឍតំបន់ហ្នឹងគេឲ្យក្រុមអង្គការសង្គមស៊ីវិលហ្នឹងទៅធ្វើការអភិវឌ្ឍហ្នឹងឯងហើយទៅធ្វើការណែនាំឲ្យរដ្ឋាភិបាលហ្នឹងទៅតែកែប្រែនៅចំណុចមួយចំនួនដែលតែកទិនជាមួយនឹងការអសកម្មដែលតែកទួងជាមួយនឹងច្បាប់ហ្នឹងបើសិនតែច្បាប់ហ្នឹងអសកម្មទេលុយប្រាក់ចំនួនលើទៅហ្នឹងគេត្រូវកាត់បន្ថយនៅរឿងស្អីមួយដែលគេมันຕົកចិត្តលើយើងឬក៏គេมันទទួលបាននៅផលរបាយការណ៍ណាមួយពីយើងមកអញ្ចឹងទេសំខាន់បងប្អូនខ្មែរក្រមយើងនឹងគួរតែយល់ចំណុចដែលតែកទិនជាមួយនឹងច្បាប់ហ្នឹងនៅចំណុចទី2ទី1កតាកានទី1ទី2ហ្នឹងនៅមាត្រាទី25ហ្នឹងគឺបងប្អូនយើងឃើញថាទី1បើយើងអត់មានការងារធ្វើយើងអាចទៅសុំប្រាក់សង្គមអង្គការទាំងបានទី2បើយើងមានជំងឺអីដែលมันអាចទៅធ្វើការងារបានក៏យើងអាចទៅសុំប្រាក់សង្គមអង្គការទាំងបានទី3ទៀតបើយើងមានការពិការឬក៏យើងមិនអាចធ្វើការងារក៏អាចសុំបានហើយនឹងចាស់ជរាហើយជាមួយនឹងក្មេងកំព្រាក្មេងក្រមអាយុជាដើមហ្នឹងក៏យើងមានសិទ្ធទៅសុំនៅប្រាក់សង្គមអង្គការហ្នឹងតែកតួងជាមួយនឹង SDG ហ្នឹងណាអូខេ